ម្ចាស់សហគ្រិននិងមនុស្សទូទៅធម្មតាឡើងមកធ្វើទីផ្សារនៅលើលោកអនឡាញគឺខុសគ្នាមកខាងផ្លូវម្នាក់ដឹងអត់ថាមនុស្សទូទៅដែលយើងឡើងមកលើលោកអនឡាញសាងខ្លួនឲ្យតែល្បីឲ្យតែគេស្គាល់ថតคลิปអីក៏បានដែរប្រភេទ drama ថតคลิป trend ទៅថតអានេះទៅថតអានោះធ្វើម៉េចឲ្យតែ view ច្រើនច្រើនតែម្ចាស់សហគ្រិនណាគឺយើងអត់ដូចគ្នាពីអ្នកដែលធ្វើទីផ្សារឬក៏លេងអនឡាញទូទៅទេមុននឹងធ្វើណាដាច់ខាតត្រូវតែដាក់ concept brand យើងឲ្យច្បាស់សំខាន់ណាយើងចង់ធ្វើ content ឲ្យទៅដល់ក្រុមគោលដៅណានៅ segment ណានៅឧស្សាហកម្មណាតើយើងអាចជា KOL នេះក្នុងឧស្សាហកម្មយើងបានអត់បញ្ជាក់ថាយើងគឺជារបស់ពិតដែលឲ្យអតិថិជននេះគួរប្រើសេវាកម្មយើងបានអត់នេះចំណុចខុសគ្នាយើងជា CEO brand ណានៃសហគ្រិនណាមិនមែនយើងចេញមកក៏ធ្វើ clip មកអួតធ្វើ clip ឲ្យល្បីធ្វើ clip ឲ្យគេមកឃើញថាយើងអស់ចាដល់កម្រិតណាទេប៉ុន្តែគឺជាការដែលយើងផ្ញើសារវិធីគឺការនិយាយជំនួសក្រុមគោលដៅរបស់យើង ដែលជួយឲ្យគេនេះបានដោះសជឿបែបថ្មីមើលឃើញគុណតម្លៃបែបថ្មីហើយក៏ការពារផលប្រយោជន៍សម្រាប់ក្រុមគោលដៅយើងដែលគិតថាអឺរបស់យើងល្អវាត្រូវតែដល់ដៃកុំឲ្យគេបោកអតិថិជនយើងហើយម្យ៉ាងទៀតហ្នឹងគឺត្រូវតែគិតខ្លាំងមែនទែនគឺហានិភ័យដែលពេលដែលយើងរត់តាម trend ធ្វើ clip បែប drama តាមគេតាមឯងណានេះឯងវាខូចទាំង brand អង្គភាពវាខូចទាំង brand ខ្លួនឯងទៀតដឹងអត់ថាអ្នកដែលមើលយើងនៅលើលោកអនឡាញសម្រាប់ម្ចាស់សហគ្រិននេះដែលចេញមកធ្វើ personal brand ណាគឺគេអត់បានមើលយើងស្អាតដូចតារាមួយខោអាវស្លៀកអស់ចាប៉ុណ្ណាទេតែគេមើលថាយើងនេះឲ្យគុណតម្លៃអីទៅដល់គេវាមានប្រយោជន៍អីដល់ជីវិតគេនេះចំណុចនេះឯងផ្ដោតសំខាន់ហើយខូចឈោនៅទីនេះបង្រៀនបង្វឹករឿងនេះណាសឹងថាហ៊ាននិយាយហ្មងខូចមុនគេមកក្នុងទីផ្សារប្រទេសកម្ពុជាដែលច្បាស់មែនទែនណាដាក់តាំងពីឈ្មោះ page មក personal branding expert in Cambodia នេះដែលបង្វឹក personal brand បែប CEO branding បែបម្ចាស់អាជីវកម្មនេះមានបង្វឹកដល់គ្រូខូចដែលមកបរៀនម្ចាស់អាជីវកម្មទៀតនេះខូចហ៊ាននិយាយថាខ្លួនឯង expert ហ្មងហើយក៏ខូចមិនព្រមឲ្យគ្រប់គ្នានេះមើលខូចគ្រាន់តែកាត់ clip ស្អាតមាន team កាត់ clip ដាក់ graphic លយមិនមែនតម្លៃពិតប្រាកដរបស់ខូចទេហើយក៏មិនតម្លៃពិតប្រាកដរបស់ City Universe ទេព្រោះសម័យនេះណាអ្នកណាក៏មកធ្វើ branding ស្រួលអ្នកណាក៏មកសាង personal brand ឬមកសាង CEO branding ស្រួលព្រោះអីយក script ពី AI តែចំណុចមួយដែលខូចខុសគ្នាគឺខូចខុតរបស់ល្អចេញពីមនុស្សមួយមួយខូចដឹងថាគិតមានរបស់អីដែលល្អកញីឲ្យចេញមកនេះឯងដែលវាខុសគេអ្វីដែលខូច focus ពិសេសខ្លាំងជាងគេណាគឺនៅពេលដែលធ្វើ content ណាគឺថា content នេះ content ដែលនាំ CEO brand និយាយគឺសហគ្រិននិយាយមកតែ content នេះផ្ដល់គុណតម្លៃឲ្យអង្គភាពសហគ្រិនឬក៏អង្គភាព brand ដែលគុណតម្លៃរយៈពេលវែងណាដែលធ្វើឲ្យគេគ្រប់គ្រងយើង5ឆ្នាំ10ឆ្នាំគេនៅតែមកគ្រប់គ្រងគេនៅតែមានទំនុកចិត្តគេនៅតែជឿជាក់យើងគេនៅតែជឿ brand នេះគេចាំ brand នេះអត់ភ្លេចណានេះចំណុចដែលខូចផ្ដោតសំខាន់ដែលក្តាប់ណាសរុបមកសម្រាប់ចាស់សហគ្រិននេះគឺធ្វើពីរយ៉ាងទី1នេះកុំធ្វើ content តាម trend គឺធ្វើ content ដែលយើងសន្សំកណប់ទ្រឿបទុកប្រើក្នុងរយៈពេលវែងរឿងទី2នេះយើងមិនមែនមកនិយាយតាមអត្ថបទទេដែលខូចឬការសម្ភាសនេះគឺទាញយកសក្តានុពលទាញយកអា mission ពិតចំណេះដឹងពិតព្រោះខូចជឿថាម្ចាស់សហគ្រិនមួយមួយត្រូវមកឡើងមកដល់ចំណុចនេះណាគឺមានរឿងរ៉ាវមានការតស៊ូមានការយកឈ្នះមានការសាងគុណតម្លៃមហាសាលចេញមកនេះចំណុចនេះឯងដែលយើងគួរយកមកបង្ហាញហើយខូចជឿថានៅពេលដែលបង្កើតសហគ្រិនមួយមួយវាគាត់ពី passion នេះចង់ធ្វើរឿងនឹងយើងចង់ជួយប្រទេសយើងយើងចង់បដូរប្រើផលិតផលដែលល្អឬក៏សេវាកម្មដែលល្អម្ចាស់សហគ្រិនទាំងអស់ខូចជឿថាមានអាមួយនេះពុះ control នេះឯងដែលត្រូវខុតចេញមកងាយងាយដែលយកគុណតម្លៃពិតណាវាត្រូវប្រើរយៈពេលតែនៅពេលដែលបានផលត្រឡប់មកវិញវាគឺជាគុណតម្លៃដែលកាត់ថ្លៃអត់បានណាលុយទិញអត់បានហើយទីផ្សារក៏យើងធ្វើសឹងតែមិនបានណាជាមួយអង្គភាពនៃសហគ្រិនយើងព្រមទាំងយើងដូចគ្នា។